អ្នកមានសុខភាពល្អទៅអាចក្លាយជាមូលធនមនុស្សរបស់ជាតិតើអ្នកមានសុខភាពល្អទៅអាចក្លាយជាមូលធនរបស់មនុស្សជាតិមែនដែរឬទេសូមអញ្ជើញបេក្ខនារីទី1ឡើងមកជួនសារគាំទ្រប្រធានបទរយៈពេល3នាទីចា៎នាងខ្ញុំសូមធ្វើការគាំទ្រចំពោះប្រធានបទដែលលើកឡើងថាអ្នកមានសុខភាពល្អទៅជាមូលធនសម្រាប់ជាតិចា៎អញ្ចឹងខ្ញុំមានអំណះអំណាងចំនួន3ដែរចា៎អញ្ចឹងឆ្លងកាត់តាមបទពិសោធន៍នាងខ្ញុំផ្ទាល់ក៏ដូចជាយើងមើលឃើញបច្ចុប្បន្នយើងឃើញថាមូលធនរបស់ជាតិឬក៏អ្នកជោគជ័យមួយចំនួនភាគច្រើនគឺជាអ្នកដែលមានសុខភាពល្អចា៎អញ្ចឹងគាត់អត់ឈឺទាំងកាយអត់ឈឺទាំងចិត្តចា៎អញ្ចឹងយើងឃើញថាពួកគាត់អាចសម្រេចកិច្ចការធំធំច្រើនចា៎ហើយមួយទៀតគាត់អាចមានធម៌ពលពេញលេញក្នុងការបង្រៀនចែករំលែកទៅអ្នកផ្សេងជាផ្សេងយើងមើលលោកគ្រូអ្នកគ្រូឬក៏ថ្នាក់ដឹកនាំមួយចំនួនចា៎អញ្ចឹងគាត់ជាមនុស្សមានសុខភាពល្អចា៎អញ្ចឹងគាត់ពោពេញដោយធម្មពលចាគាត់ធ្វើការបង្រៀនចែកម្លេចចាទី2ខ្ញុំជឿជាក់ថាអ្នកមានសុខភាពល្អទើបអាចធ្វើរឿងជាច្រើនដល់ខ្លួនឯងនិងសង្គមជាតិយើងចាជាពិសេសកសាងសមត្ថភាពហើយគាត់អាចចង់និយាយថាបំពេញការងារបានពេញដៃពេញជើងមានប្រសិទ្ធភាពនិងប្រសិទ្ធផលជាងអ្នកមិនមានសុខភាពល្អចាហើយទី3នោះគាត់ខ្ញុំជឿថាគាត់ជាមនុស្សអាចមានពេលវេលាគ្រប់គ្រាន់ព្រោះគាត់ប្រើពេល24ម៉ោងរបស់គាត់មិនចាំបាច់ផ្ដោតទៅលើការថែទាំសុខភាពប៉ុន្តែគាត់ប្រើមកពេល24ម៉ោងរបស់គាត់នឹងមានប្រសិទ្ធផលការងារបានសម្រេចទៅតាមផែនការនឹងជាមូលធនគ្រឹះសំខាន់ដែលយើងត្រូវការពេលវេលាចាំមនុស្សដែលជោគជ័យមនុស្សដែលជាមូលធនគឺយើងត្រូវការមនុស្សដែលមានពេលវេលានិងធម៌ពលពេញលេញនៅក្នុងការធ្វើកិច្ចការបានសម្រេចចាអញ្ចឹងខ្ញុំជឿជាក់ថាខ្ញុំនៅតែជឿជាក់ថាមនុស្សមានសុខភាពល្អធ្វើរឿងបានច្រើនទី1ទី2មានធម៌ពលគ្រប់គ្រាន់ដើម្បីបំពេញកិច្ចការងារប្រចាំថ្ងៃរបស់គាត់បានជោគជ័យបានជាអ្នកធម្មតាដែលគាត់ឈឺឬក៏មិនសូវសុខភាពមិនសូវល្អហើយគាត់មានធម៌ពលគ្រប់គ្រាន់ឬក៏យើងអាចនិយាយថាជាធម៌ពលវិជ្ជមានអាចមានពេញហើយអាចចែកម្លេចទៅអ្នកផ្សេងបានទៀតចាអញ្ចឹងនេះខ្ញុំសូមគាំទ្រទាំងស្រុងទៅលើអ្នកមានសុខភាពល្អគឺជាមូលធនសំខាន់នៅក្នុងការជួយអភិវឌ្ឍឬក៏ជាធនធានដ៏សំខាន់មួយក្នុងការអភិវឌ្ឍប្រទេសជាតិយើងចា៎ចា៎សូមថ្លែងអំណរគុណចំពោះបេក្ខនារីគាំទ្រជាបន្តសូមអញ្ជើញបេក្ខនារីទី2ឡើងមកជួនសារបដិស័យប្រធានបទអ្នកមានសុខភាពល្អទើបអាចក្លាយជាមូលធនរបស់មនុស្សជាតិរយៈពេល3នាទីសូមអញ្ជើញចាសសូមគោរពនឹងជំរាបសួរដល់គណៈកម្មការភ្ញៀវកិត្តិយសនិងអង្គពិធីទាំងអស់ជាទីគោរពម្ដងទៀតចានៅពេលនេះនាងខ្ញុំគឺជាអ្នកតំណាងខាងបដិសាយចំពោះមតិដែលលើកឡើងថាអ្នកមានសុខភាពល្អទៅខ្លាចជាមូលធនរបស់មនុស្សរបស់ជាតិចង់បញ្ជាក់ថាមុននេះដែរនាងខ្ញុំបានធ្វើការចែករំលែកនៅសារពីខ្លួនឯងដែលនាងខ្ញុំភ្ជាប់ពាក្យថាសុខភាពគឺជាកត្តាសំខាន់មួយសម្រាប់ខ្លួនឯងដើម្បីអាចកសាងឲ្យខ្លាចទៅជាមូលធនរបស់ប្រទេសជាតិវាជាការពិតប៉ុន្តែវាមិនមែនជាចំណុចតែមួយឬជាកត្តាតែមួយសំខាន់ដែលជួយធ្វើឲ្យយើងខ្លាចជាមូលធនរបស់ប្រទេសជាតិព្រោះពាក្យថាមូលធនបើសិនជាន័យវាមានន័យថាបើសិនជាក្នុងในกรณีมูลทุนวิโดจีเพียហ៊ុនជាទ្រព្យមួយអញ្ចឹងនៅពេលដែលយើងសម្ដៅលើទ្រព្យបានន័យថាសម្ដៅទៅលើតម្លៃសុខភាពគឺជាតម្លៃសំខាន់ប៉ុន្តែមិនមែនតែជាចំណុចតែមួយដើម្បីបូកសរុបថាវាជាតម្លៃតែមួយគត់ដែលយើងត្រូវការព្រោះតម្លៃដែលយើងនិយាយអំពីមនុស្សជាតិគឺសម្ដៅទៅលើកត្តាច្រើនទៀតដូចជាចំណេះដឹងបទពិសោធន៍ការងារក៏ដូចជាភាពឆ្លៀសវៃអញ្ចឹងហើយសុខភាពមិនមែនគ្រាន់តែជាការអាចចាត់ទុកថាតើតើអ្នកមានសុខភាពល្អតើយើងអាចក្លាយជាមូលធនរបស់មនុស្សជាតិបានទេហើយចំណុចទី2ដែលខ្ញុំចង់លើកឡើងថាពាក្យថាការអភិវឌ្ឍខ្លួនដើម្បីក្លាយជាមូលធនមនុស្សរបស់ជាតិមិនមែនពឹងផ្អែកទៅលើសុខភាពដោយសារនៅពេលដែលយើងជឿជាក់ថាយើងចាត់ទុកខ្លួនឯងជាមូលធនរបស់មនុស្សជាតិបានន័យថាយើងត្រូវចូលរួមចំណែកទៅក្នុងការងារសង្គមយ៉ាងច្រើនអញ្ចឹងការងារសង្គមមិនមែនយើងយកសុខភាពយកទៅជួយពួកគាត់ទេប៉ុន្តែយើងត្រូវការយកចំណេះដឹងឬក៏ជាបទពិសោធន៍និងភាពឆ្លៀសវៃរបស់យើងអញ្ចឹងហើយនៅពេលដែលយើងចង់ចែករំលែកឧទាហរណ៍ថាយើងត្រូវការធ្វើការចោះចូលរួមឧទាហរណ៍ដូចកម្មវិធីថ្ងៃនេះផ្ទាល់យើងចូលរួមក្នុងកម្មវិធីទិវាចំណេះដឹងតកតងទៅនឹងភាពជាអ្នកដឹកនាំអញ្ចឹងយើងមិនមែនយកសុខភាពយើងមកធ្វើជាអំណះអំណាងថាដោយសារតែយើងសុខភាពល្អទើបយើងជាអ្នកដឹកនាំល្អទេប៉ុន្តែវាអាស្រ័យទៅលើការបកស្រាយគំនិតយោបល់គោលដៅរបស់យើងដែលយើងអាចចែករំលែកទៅលើអ្នកទាំងអស់គ្នានៅទីនេះបានហើយចំណុចទី3ដែលខ្ញុំចង់លើកបន្ថែមទៀតថាតា
ហើយដើម្បីក៏ខ្ញុំមិនបដិសេធថាអ្នកដែលមានសុខភាពល្អទៅខ្លាយជាមូលធនមនុស្សរបស់ជាតិគឺដោយសារតែយើងសម្លឹងមើលភាពជាក់ស្ដែងតែម្ដងឧទាហរណ៍ជាក់ស្ដែងអ្នកជោគជ័យនៅទូទាំងពិភពលោកមិនថានៅប្រទេសយើងឬក៏នៅប្រទេសណាមួយទេអ្នកជោគជ័យគាត់ខ្លះក៏គាត់មិនមែនជាអ្នកមានសុខភាពល្អដែរប៉ុន្តែគឺគាត់ជោគជ័យគឺដោយសារតែគាត់មានទេពកោសល្យរបស់គាត់ឬដោយសារតែគាត់មានភាពពូកែប៉ិនប្រសប់ទៅលើបទពិសោធន៍របស់គាត់ការងាររបស់គាត់ឬភាពឆ្លៀសវៃរបស់គាត់អញ្ចឹងយើងមិនអាចនិយាយបានថាទាល់តែយើងមានសុខភាពល្អទើបយើងអាចខ្លាចជាមូលធនរបស់មនុស្សមូលធនមនុស្សរបស់ជាតិទេព្រោះដោយសារមានអ្នកជោគជ័យជាច្រើនដែលគាត់ជោគជ័យទាំងដែលគាត់មិនមានសុខភាពល្អប៉ុន្តែគឺគាត់ខំប្រឹងប្រែងដើម្បីប្រើប្រាស់សុខភាពគាត់ជាអំណះអំណាងប៉ុន្តែគាត់ប្រើប្រាស់នៅទេពកោសល្យរបស់គាត់ផ្ទាល់អញ្ចឹងនេះជាការសរុបដែលខ្លីដែលខ្ញុំអាចជឿជាក់ថាជួយគ្រប់គ្រងទៅនឹងគំនិតរបស់ខ្ញុំគាត់ថាខ្ញុំបដិសេធដែលគេថាអ្នកមានសុខភាពល្អទៅអាចខ្លះជាមូលធនមនុស្សរបស់ជាតិសូមអរគុណចាចាសូមថ្លែងអំណរគុណចំពោះបេក្ខនារីទី2ឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះសួរមិនអោយលើស1នាទីហើយឆ្លើយមិនអោយលើស3នាទីសូមបេក្ខនារីបដិសេធជាអ្នកផ្ដងសំណួរមុនសូមអញ្ជើញរយៈពេល1នាទីចាអំបញ្ញមិញខ្ញុំឃើញគាត់មានចំណុចមួយដែលគាត់បានលើកឡើងថានៅពេលដែលយើងមានសុខភាពល្អទើបអាចខ្លាចជាមូលធនរបស់មនុស្សជាតិហើយបងបានមានប្រសាសន៍ថាដោយសារតែយើងមានកម្លាំងធម៌ពលនៅក្នុងការធ្វើការងារបានប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងថាចុះនៅពេលដែលយើងខ្លាចទៅជាមូលធនរបស់ប្រទេសជាតិគឺយើងត្រូវចំណាយពេលដែលប្រើកម្លាំងកាយរបស់យើងដើម្បីធ្វើការងារមែនប៉ុន្តែបងគិតថាគ្រាន់តែកម្លាំងកាយមួយមុខគឺវាស័ក្តិសមនឹងគ្រប់គ្រាន់សម្រាប់ការជួយកសាងប្រទេសដែរឬអត់ចាអរគុណច្រើនអញ្ចឹងនៅសំណួររបស់បងអូនខ្ញុំនៅតែជឿថាកាលណាយើងមានសុខភាពរឹងមាំមានន័យថាយើងមានសក្តានុពលមួយក្នុងការធ្វើឲ្យប្រទេសជាតិរីកចម្រើនអញ្ចឹងខ្ញុំជឿថាអ្នកដែលអត់មានសុខភាពរឹងមាំគាត់ទន់ជ្រាយពីខាងក្នុងហើយដោយសារគាត់ឈឺចាអញ្ចឹងឧទាហរណ៍តែគាត់ឈឺរាងកាយឯងប៉ុន្តែវារាងកាយនិងផ្លូវចិត្តវាតកតងគ្នាអញ្ចឹងសូម្បីតែគាត់មានសុខភាពមិនសូវល្អទៅផងតែគាត់អាចជួយអ្នកណាបានចាអញ្ចឹងខ្ញុំជឿថាចាប់ដើមពីប្អូនវិញឧទាហរណ៍ថាប្អូនឈឺរហូតប្អូនរោតតែពេលជួយខ្លួនឯងមិនបានផងត្រូវការគេជួយរហូតតើយើងជួយអ្នកដតីដោយរបៀបណាប្រសិនបើយើងខ្លួនឯងយកអាថ្មមួយរួចហើយជាទូទៅអ្នកដែលឈឺឬក៏សុខភាពមិនល្អក្នុងផ្លូវកាយនឹងគាត់មានវិបត្តិផ្លូវចិត្តកាលណាគាត់ធ្វើការអីមួយគឺចេះអត្តពលសំខាន់ទៅកន្លែងការងារមែនទែនយើងមើលណាអ្នកណាដែលគាត់មានជំងឺឬក៏សុខភាពគាត់មិនល្អពីកណាត់នឹងគាត់ជាមនុស្សមួម៉ៅច្រើនអញ្ចឹងរាល់ការសម្រេចចិត្តឬក៏ថ្នាក់ដឹកនាំអីទាំងអស់នឹងគឺគេកម្រយកអ្នកដែលមានបញ្ហាសុខភាពមិនសូវល្អមកចូលដោយសារវាប៉ះពាល់ទៅក្នុងការសម្រេចចិត្តក្នុងការដឹកនាំក្រុមហ៊ុនឬក៏ស្ថាប័នមួយចាអញ្ចឹងខ្ញុំជឿថាសុខភាពជាកត្តាសំខាន់អញ្ចឹងគាត់ណាគាត់មានសុខភាពល្អគាត់ពោពេញដោយធម៌ពលវិជ្ជមានអញ្ចឹងគាត់ការសម្រេចចិត្តវិជ្ជមានអីគឺអាចដោះស្រាយបានមានប្រសិទ្ធភាពជាងអ្នកមានសុខភាពមិនសូវល្អចាចាអញ្ចឹងខ្ញុំមានសំណួរសួរទៅដល់ប្អូនស្រីផ្ទាល់បើសិនបងប្អូនជាមនុស្សម្នាក់មានសុខភាពមិនល្អហើយទន់ជ្រាយចង់និយាយថាតើប្អូនអាចជួយខ្លួនឯងតាមវិធីណាហើយជឿធនធានមនុស្សដោយវិធីណាដែរអរគុណច្រើនសម្រាប់សំណួរបពីបងស្រីសម្រាប់នាងខ្ញុំនាងខ្ញុំមិននាងខ្ញុំចង់បញ្ជាក់បន្ថែមទៀតថាការដែលយើងមានសុខភាពល្អទៅខ្លាចជាមូលធនមនុស្សរបស់ជាតិហ្នឹងគឺជាចំណុចកត្តាមួយក្នុងចំណោមកត្តាជាច្រើនដែលយើងគិតថាវាជួយឲ្យយើងអាចខ្លាចទៅជាផ្ដល់នៅតម្លៃដល់ប្រទេសជាតិក៏ប៉ុន្តែដូចនេះខ្ញុំលើកឡើងអញ្ចឹងនៅពេលដែលយើងសម្ដៅទៅលើភាពជោគជ័យនៅពេលដែលយើងគិតថាយើងត្រូវទៀមទីឲ្យយើងមានសុខភាពល្អប៉ុន្តែសុខភាពគឺជាកត្តាមួយដែលកើតឡើងពីខ្លួនយើងអញ្ចឹងយើងបើសិនជាយើងគ្មានភាពទទួលខុសត្រូវដើបធ្វើឲ្យយើងនឹងវាមានសុខភាពមិនល្អអញ្ចឹងបានន័យថាវាមិនមែនជាចំណុចផ្ដើមទេព្រោះដោយសារបើសិនជាយើងចេះមានគោលការណ៍ក្នុងការថែរក្សាសុខភាពខ្លួនឯងបានល្អហើយបានយើងអាចមានសុខភាពល្អអញ្ចឹងវាមិនមែនថាចាញ់មកពីខ្លួនឯងដោយផ្ទាល់ធម្មជាតិទេអញ្ចឹងវាកើតឡើងមកពីកត្តាផ្សេងមួយទៀតដែលភ្ជាប់ចំណងនឹងធ្វើឲ្យយើងមានសុខភាពល្អដូចខ្ញុំជម្រាបអញ្ចឹងចំណេះដឹងនិងការស្វែងយល់ការរៀនសូត្រអាហ្នឹងក៏ជាចំណុចមួយដែលធ្វើឲ្យយើងមានសុខភាពល្អដែរព្រោះអីមកពីយើងចេះដឹងចេះស្វែងយល់ចេះធ្វើការស្រាវជ្រាវដឹងពីថារបៀបណាដើម្បីធ្វើឲ្យយើងមានសុខភាពល្អអាចជួយជំរុញឲ្យការងារយើងដំណើរការទៅមុខបានល្អ
អានឹងហើយបានធ្វើឲ្យយើងមានសុខភាពល្អអញ្ចឹងពាក្យថាសុខភាពល្អយើងជានៃទលំទលាយមួយដែលយើងអាចនិយាយបានថាវាគឺជាមូលហេតុដែលយើងខ្លាចជាមូលធនទេព្រោះការដែលយើងមានសុខភាពល្អក៏វាចាប់ផ្ដើមដោយសារតែយើងមានភាពឆ្លៀងវៃក្នុងការថែរក្សាសុខភាពនិងមានចំណេះដឹងនិងចេះស្វែងយល់រកវិធីដើម្បីធ្វើយ៉ាងណាឲ្យយើងមានកម្លាំងនិងធាមពលបន្តការងារយើងទៅមុខទៀតចាសសូមអរគុណចាហើយតួយ៉ាងដូចជាបងស្រីបាននិយាយបាញ់មិញអញ្ចឹងខ្ញុំគិតថាចំណុចដែលបងស្រីព្យាយាមការពារថាអ្នកមានសុខភាពល្អខ្លាចជាមូលធនមនុស្សរបស់ជាតិហ្នឹងខ្ញុំនៅតែជឿជាក់ថាអត់មានចំណុចណាផ្សេងដើម្បីបន្ថែមទេព្រោះបងនិយាយតាំងពីដំបូងមកមានតែពាក្យថាជួយឲ្យបងមានធម៌ពលអញ្ចឹងបងគិតថាការដែលមានធម៌ពលនឹងជួយឲ្យឧទាហរណ៍ថាបងជាពាណិជ្ជករអញ្ចឹងបងគិតថាការដែលបងមានសុខភាពល្អនឹងជួយឲ្យអាជីវកម្មបងជោគជ័យឬក៏ដោយសារតែកត្តាផ្សេងដែលធ្វើអាជីវកម្មបងជោគជ័យចាអរគុណច្រើនសំណួរនេះនាងខ្ញុំមិនមែនតែជាអ្នកគ្រប់គ្រងរបស់អង្គការទេខ្ញុំជាអាជីវករមួយដែរអញ្ចឹងខ្ញុំយល់ថាពេលដែលយើងចែករំលែកផលិតផលឬក៏ដឹក product របស់យើងផលិតផលយើងទៅអតិថិជនណានៅពេលដែលយើងមានធម៌ពលវិជ្ជមានគឺការញញឹមអញ្ចឹងធម៌ពលនោះអតិថិជនទិញដូចគ្នាផលិតផលដូចគ្នាឧទាហរណ៍ថាខ្ញុំដោយសារខ្ញុំលក់បើខ្ញុំនិយាយបើចាស់បើដូចគ្នាប៉ុន្តែបានដោយក្តីស្រឡាញ់គេទៅទិញផ្សារក៏បានដូចគ្នាលក្ខីក៏បានដូចគ្នាប៉ុន្តែនៅពេលដែលយើងដឹកទៅឲ្យគាត់ផ្ញើសារបងឆ្ងាញ់ទេបងមិនខ្ចីបងពេញចិត្តទេអាវិជ្ជមាននេះឲ្យធ្វើឲ្យយើងដាច់ដល់ដឹងខ្លួនណាចាបើយើងឈឺហើយយើងឧទាហរណ៍ថាយើងអត់ស្រួលខ្លួនហើយយើងទៅលក់អាហ្នឹងវាអត់ដាច់ទេបើមិនខ្ញុំជឿថាអ្នកសុខភាពល្អវិជ្ជមានគាត់ចេញមកធម្មពលគាត់រីករាយមុខអញ្ញឹមអញ្ញែមអញ្ចឹងលក់អីក៏ដាច់ដែរខ្ញុំជឿថាវាប៉ះពាល់ទៅក្នុងការចំនួនរបស់ក្រុមហ៊ុនដែរហើយយើងមើលទៅដល់ក្រុមហ៊ុនវិញក្រុមហ៊ុនណាដែលសម្ភាសយករវាងបុគ្គលិកដែលមានសុខភាពល្អមើលទៅស្វាហាប់រស់រាយមានសក្តានុពលគាត់ច្បាស់ជាសម្រេចចិត្តយកបុគ្គលិកហ្នឹងឯងមកធ្វើជាបុគ្គលិករបស់គាត់ដើម្បីភាពរីកចម្រើនរបស់ស្ថាប័នរបស់គាត់អញ្ចឹងខ្ញុំយល់ថាវាសំខាន់ណាស់ក្នុងការសម្រេចកិច្ចការងារផ្សេងផ្សេងចា៎ពេលដែលយើងមានសុខភាពល្អហើយយើងនឹងអាចខ្លះជាមូលធនពោពេញដោយកម្លាំងសម្រេចផែនការផ្សេងផ្សេងបានចា៎អញ្ចឹងមើលទៅបងអូនគិតថាសុខភាពមិនសំខាន់ទេអញ្ចឹងបងអូនក៏ជាអាជីវករមួយឬក៏ជាក្រុមម្ចាស់ក្រុមហ៊ុនអីមួយដែលរកប្រាក់ចំណូលអញ្ចឹងនៅក្នុងការស្វែងរកបុគ្គលិកបងអូនឲ្យអត្តភាពយ៉ាងម៉េចដែលគ្រប់គ្រងថាបងអូននឹងពិតជាគ្រប់គ្រងអ្នកសុខភាពមិនល្អហើយឲ្យចូលបម្រើការងារនៅក្នុងស្ថាប័នរបស់បងអូនអរគុណច្រើនសម្រាប់សំណួរទី2នេះនាងខ្ញុំអាចឆ្លើយបានដោយមើលជាក់ស្ដែងទៅលើគេហៅថាកត្តាជារួមនិងកត្តាដែលកើតឡើងនៅក្នុងសង្គមយើងឧទាហរណ៍មួយយើងមានបុគ្គលិកម្នាក់គាត់មកសម្ភាសធ្វើការប៉ុន្តែគាត់មានភាពទេពកោសលបានន័យថាគាត់មានទេពកោសលគាត់មានគេហៅថាបទពិសោធន៍ហ្នឹងគឺសមស្របទៅនឹងលក្ខខណ្ឌដែលយើងត្រូវការទាំងអស់ប៉ុន្តែចៃដន្យយើងរកឃើញថាគាត់កំពុងតែមានជំងឺមហារីកសួរថា passion របស់គាត់មកសុំ apply ចង់ធ្វើការជាមួយយើងហ្នឹងទាំងតែគាត់ដឹងថាខ្លួនគាត់មានសុខភាពមិនល្អហើយបើមិនជិគាត់យកអាសុខភាពហ្នឹងយកមកដាក់ជាត្រីមុខគាត់អត់ចាំបាច់មកត្រូវ apply ធ្វើការជាមួយយើងទេប៉ុន្តែដោយសារតែគាត់គិតថាសុខភាពវាគឺជាបញ្ហាមួយដែលឡែកប៉ុន្តែគាត់ត្រូវមានគេហៅថា passion ហ្នឹងគឺឆន្ទៈព្រោះឆន្ទៈគឺជាកត្តាមួយដែលធ្វើឲ្យការងារគាត់ទៅមុខមិនមែនបានន័យថាគាត់មានជំងឺមហារីកហើយគាត់គិតថាគាត់អាចធ្វើអីបានទេគាត់នឹងធ្វើការងារហ្នឹងរហូតដល់ទីបញ្ចប់អញ្ចឹងយើងអាចដឹងថាជីវិតរបស់យើងម្នាក់ទោះបីជាអ្នកខ្លះគាត់អាចចាំបាច់ថាគាត់ត្រូវមានសុខភាពល្អហើយប៉ុន្តែក៏អាចដឹងថាពេលណាជីវិតរបស់យើងត្រូវបញ្ចប់ដូចគ្នាអញ្ចឹងអាចនិយាយបានថានៅពេលដែលយើងនិយាយពីសុខភាពបើសិនជាយើងនិយាយថាគាត់បុគ្គលម្នាក់ហ្នឹងគាត់មានលក្ខខណ្ឌគ្រប់គ្រាន់រួចអស់ហើយប៉ុន្តែគាត់មានសុខភាពអត់ល្អយើងអាចទទួលយកគាត់បានធ្វើអញ្ចឹងគឺអត់ត្រឹមត្រូវទេព្រោះដោយសារវាដូចជាការរើសអើងមួយអញ្ចឹងព្រោះដោយសារគាត់មានសិទ្ធិស្មើគ្នាដូចយើងដែរទោះបីជាគាត់អត់មានសុខភាពល្អក៏គាត់មានទេពកោសលផ្សេងមួយបែបផ្សេងទៀតដែលគាត់អាចជួយឲ្យក្រុមហ៊ុនយើងធ្វើដំណើរទៅមុខបាននិងរីកចម្រើនទៅមុខបានដូចគ្នាអញ្ចឹងខ្ញុំនៅតែជឿជាក់ថាសុខភាពវាមិនមែនជាឧបសគ្គដែលជួយជំរុញឲ្យយើងខ្លាចទៅជាមូលធនមនុស្សរបស់ជាតិទេព្រោះអីយើងក៏មើលឃើញដែរអ្នកជោគជ័យមួយចំនួនខ្លះជួនកាលគាត់ជាអ្នកពិការហេតុអីក៏នៅកន្លែងប្រទេសដូចជាប្រទេសជឿនលឿនប្រទេសអីគាត់មានធ្វើកន្លែងទីសាធារណៈសម្រាប់
អ្នកទៅធ្វើការដែលគាត់មិនមែនមានសុខភាពកាយសម្បទាមមូនប៉ុន្តែគាត់អាចនៅទៅធ្វើការបានព្រោះអីដោយសារអញ្ចឹងហើយបានគេរៀបចំឲ្យមានទីតាំងទីសាធារណៈផ្លូវដើរមួយដែលពិសេសសម្រាប់គាត់ព្រោះដោយសារគាត់មានសិទ្ធិស្មើនៅក្នុងសង្គមដែរអញ្ចឹងយើងអាចនិយាយបានថាគាត់អត់មានសុខភាពល្អគាត់អាចជួយប្រទេសឲ្យរុងរឿងបានឯងអញ្ចឹងខ្ញុំនៅតែជឿជាក់ថាខ្ញុំបដិសេធចំពោះចំណុចដែលគេនិយាយថាអ្នកមានសុខភាពល្អទើបអាចក្លាយជាមូលធនមនុស្សរបស់ជាតិបានជីវៈចុងក្រោយនេះខ្ញុំសូមធ្វើការសរុបខ្លឹមសារនិងអត្ថន័យដែលខ្ញុំជឿជាក់ថាអ្នកដែលមានសុខភាពល្អដោយនឹងខ្ញុំបដិសេធថាតើតើអ្នកមានសុខភាពល្អទើបអាចក្លាយជាមូលធនមនុស្សរបស់ជាតិបាននោះគឺដោយសារពឹងផ្អែកទៅលើ3ចំណុចដូចគ្នានេះខ្ញុំនឹងរំលឹកសារដើមវិញទី1សុខភាពគឺជាចំណុចសំខាន់ចេញពីខ្លួនឯងអញ្ចឹងនៅពេលណាដែលយើងចាប់ផ្ដើមមានចំណេះដឹងមានការយល់ដឹងការស្វែងយល់ទៅក្នុងសង្គមបានច្រើនអញ្ចឹងហើយយើងនឹងដឹងពីវិធីសាស្ត្រនៃការថែរក្សាសុខភាពរបស់យើងបានល្អអាចបន្តការងារធ្វើការងារឲ្យបានជោគជ័យប្រកបដោយភាពឆ្លៀសវៃព្រោះដោយសារចំណេះដឹងហើយគឺជាកត្តាដែលធ្វើឲ្យយើងមានសុខភាពល្អយើងមិនមែននិយាយថាយើងជាការរើសអើងទេព្រោះពេលខ្លះការដែលអ្នកឯងមានសុខភាពមិនល្អគឺមិនមែនដោយសារតែជាធម្មជាតិទេគឺដោយសារតែអ្នកខ្វះការប្រុងប្រយ័ត្ននិងខ្វះការយល់ដឹងអញ្ចឹងហើយការដែលមានសុខភាពល្អគឺកើតឡើងចេញពីចំណេះដឹងរបស់យើងនិងភាពឆ្លៀសវៃរបស់យើងទេហើយទី2នៅពេលដែលយើងនិយាយថាយើងចង់កសាងខ្លួនឯងឲ្យក្លាយជាមូលធនមនុស្សរបស់ជាតិមិនអាចផ្អែកទៅលើត្រឹមតែសុខភាពមួយមុខទេយើងត្រូវមានចំណេះដឹងនិងការរៀនសូត្រពីលើកត្តាផ្សេងៗឧទាហរណ៍ដូចជាយើងខ្ញុំនិយាយអញ្ចឹងការចូលរួមកម្មវិធីនៅក្នុងថ្ងៃនេះគឺក៏មិនមែនផ្អែកថាដោយសារនាងខ្ញុំមានសុខភាពល្អនោះទេប៉ុន្តែដោយសារតែនាងខ្ញុំមានទេពកោសល្យនិងសមត្ថភាពនៅក្នុងការចែករំលែកពីសារអប់រំផ្សេងៗដែលផ្អែកទៅលើបទពិសោធន៍ដែលយើងមានអញ្ចឹងនេះគឺជាចំណុចសំខាន់បន្ថែមពីលើទៀតដែលមិនមែនសុខភាពគ្រាន់តែជាចំណុចផ្អែកទៅលើអំណះអំណាងនេះទេហើយចំណុចទី3នៅពេលដែលយើងក៏លើកមើលទៅលើឧទាហរណ៍ជាក់ស្ដែងយើងខឹងខឹមថាអ្នកជោគជ័យមួយចំនួនតូចដែលនាងខ្ញុំអត់ចង់បញ្ចេញឈ្មោះព្រោះដោយសារយើងគិតថាបើសិនជាយើងបញ្ចេញឈ្មោះយើងគិតថាគាត់មិនមានសុខភាពល្អប៉ុន្តែនាងខ្ញុំជឿជាក់ព្រោះនាងខ្ញុំដឹងនឹងស្គាល់គាត់ផ្ទាល់គាត់មានកាយសម្បទាមិនមាំមួនដូចយើងសុខភាពគាត់ដល់ល្អគាត់អាចនឹងមានជំងឺឈឺទីកាត់ឧស្សាហ៍ឈឺទីកាត់គាត់អាចធ្វើការងារបានរឹងមាំល្អទៅមុខដូចគេប៉ុន្តែគាត់មានឆន្ទៈអញ្ចឹងហើយការងាររបស់គាត់មិនមែនផ្អែកតែសុខភាពគាត់ទេព្រោះបើសិនជាគាត់មានសុខភាពហើយគាត់គ្មានឆន្ទៈទៀតអាហ្នឹងទៅធ្វើការងារយើងអត់ដើរទៅមុខតែបើគាត់សុខភាពមិនល្អតែគាត់មានឆន្ទៈទោះការងារហ្នឹងដល់កម្រិតណាក៏គាត់អាចប្រឹងប្រែងធ្វើការងារហ្នឹងឲ្យជោគជ័យទៅមុខដូចគ្នាដែរអញ្ចឹងហើយនេះគឺជាទស្សនៈដែលខ្ញុំជឿជាក់ថានាងខ្ញុំមិនគ្រប់គ្រងគឺនាងខ្ញុំបដិសេធទាំងស្រុងចំពោះខ្លឹមសារដែលនិយាយថាអ្នកមានសុខភាពល្អទៅអាចក្លាយជាមូលធនមនុស្សរបស់ជាតិបានចាអរគុណច្រើនអញ្ចឹងខ្ញុំសង់ចង់បញ្ជាក់បន្តិចថាអ្នកមានសុខភាពល្អកន្លែងនេះខ្ញុំអត់ចង់មានន័យថាជាជនពិការទេអ្នកអត់មានសុខភាពល្អមានន័យថាអ្នកឈឺចាអញ្ចឹងអ្នកជនពិការខ្ញុំអត់និយាយទេណាចាគាត់អាចធ្វើការងារបានដូចគ្នាប៉ុន្តែខ្ញុំសូមគ្រប់គ្រងទៅលើប្រធានបទដដែលតកតងនឹងសុខភាពល្អគឺជាធនធានមួយសំខាន់ដែលយើងបានរៀនតាំងពីព្រឹកចាគឺជាផ្នែកមួយដ៏សំខាន់ជាធនធានដ៏សំខាន់នៅក្នុងការអភិវឌ្ឍធនធានមនុស្សចាអញ្ចឹងមានសុខភាពល្អហើយយើងធ្វើអីបានផ្សេងទៀតហ៎ចាអញ្ចឹងបើយើងចង់និយាយថាបើសិនជាយើងសម្រេចផែនការយើងមានគោលដៅមានសុខភាពល្អហើយផែនការយើងនឹងរីកចម្រើនអញ្ចឹងខ្ញុំអង្គទៅលើគោលការណ៍ចំនួន4ខ្ញុំជឿថាអ្នកមានសុខភាពល្អចាមានពេលវេលាពេញលេញមិនចាំបាច់ខ្វល់ពីខ្លួនឯងទៅខ្លួនឯងឈឺនឹងគឺអាចធ្វើការពេញលេញ24ម៉ោងសម្រេចកិច្ចការងារជាច្រើនបានលទ្ធផលនឹងផ្លែផ្កាច្រើនជាងអ្នកដែលគាត់មិនមានសុខភាពល្អទី2គាត់អ្នកមានសុខភាពល្អខ្ញុំជឿជាក់ថាគាត់នឹងមានការគិតវិជ្ជមានរឿងវិជ្ជមានច្រើនឬក៏ខ្ញុំអាចនិយាយថាខ្ញុំជឿចិត្តប្រាពាក្យធម្មពលវិជ្ជមានគឺអ្នកមានធម្មពលវិជ្ជមាននេះហើយគឺធ្វើការសម្រេចចិត្តនៅក្នុងអង្គភាពមួយមួយភាកច្រើនដឹកនាំស្ថាអង្គភាពនោះមិនខុសទេគឺរោផ្លូវត្រូវភាកច្រើនទី3ខ្ញុំជឿថាអ្នកមានសុខភាពល្អមានល្បឿនធ្វើការលឿនជាងអ្នកសុខភាពមិនល្អទី4ខ្ញុំជឿថាអ្នកមានសុខភាពល្អអាចចែករំលែកទៅមនុស្សដទៃទៀតឲ្យជាធនធានដ៏សំខាន់ច្រើនជាងអ្នកមានសុខភាពមិនសូវល្អអញ្ចឹងខ្ញុំនៅតែគាំទ្រថាអ្នកមានសុខភាពល្អគឺជាធនធានសំខាន់មួយនៅក្នុងការអភិវឌ្ឍប្រទេសជាតិដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងដើម្បីការរីកចម្រើននិងដើម្បីបង្កើនចំណងមិត្តភាពសាមគ្គីភាពជាតិយើងដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ